្នុងឱកាសទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំ2019នេះខ្ញុំបាទឆៃវរៈយុទ្ធរួមជាមួយនឹងផលិតកម្ម Sunday មានជំរឿនមកបាត់ដែលតាក់ទងទៅនឹងការលើកកម្ពស់ស្ត្រីដែលមានចំណងជើងថាមនុស្សស្រីសូមអញ្ជើញប្រិយមិត្តរីករាយស្ដាប់កម្សាន្តទាំងអស់គ្នាជំរឿនមកបាត់នេះខ្ញុំចង់បង្ហាញអំពីភាពអស្ចារ្យរបស់មនុស្សស្រីដែលមនុស្សប្រុសមិនអាចធ្វើបានកាជាស្រីកំសត់ពេកហើយព្រះនាងមួយថ្ងៃក្រោយមកបីដូចទាស្រីកិច្ចការរាប់រយត្រូវធ្លាក់មកនៅក្នុងដៃមិនថាយប់ឬក៏ថ្ងៃគ្មានពេលសម្រាប់ព្រោះមនុស្សប្រុសដែលខ្លួនស្រឡាញ់នាងមិនចង់ចាញ់ប្រឹងជុំអ្នករលឧបសង្ឃពេលឆ្លងទន្លេគ្រោះថ្នាក់បំផុតតែនាងមិនភ័យតង់ស្លុតទួបដោជីវិតក៏នាងញញឹមគ្រប់ពេលនិងហើយមនុស្សស្រីអើយក៏ដើមបីប្តីនឹងកូនតាគុំក្បត់មានថ្មីការងារធ្ងន់ស្រាលមិនដេចក្តីមានជាស្វាមីអាចជួយបានជួយគ្នាខ្លាំងទៅThank you.
េះឲ្យតម្លៃមនុស្សស្រីគុំប្រើហិង្សាគុំក្បត់មានថ្មីការងារធ្ងន់ស្រាលមិនដេកក្តីនាមជាស្វាមីអាចជួយបានជួយគ្នាខ្លាំងទៅ